ទួលពីគេអូហើយលក់មួយគីឡូប៉ុន្មានបង
ពេញយកទុកហ្នឹងចំណីរបស់គេមានតែឆ្នាំងទេចំណីយើងត្រូវហើយខ្ញុំមិនលំឡងបងកន្លងកំប៉ុងអូវទៅជៀនໃດជៀនអីទៅយើងទីម៉ាក់ទៅអូវខ្លះទៅរួចពេលរួចពេលពេលទៅពេលប្រឡងនេះ6000 4500 6000បីខ្មែរយើងរួមគ្នាជួយចេញនៅអ្វីដែលខ្មែរយើងគាត់ខំប្រឹងរកទទួលទានចាទាំងញើសទាំងឈាមរបស់គាត់តែម្ដងណានេះគឺលក់នំបញ្ចុកបែបអូររទៀសនឹងគេហៅជាផ្សារឬក៏ជាអីបងផ្សារតែខាងចាំផ្លូវទៅយើងតាមរូចាក់អញ្ចឹងណាចាចាបងប្អូននេះគឺជាទិដ្ឋភាពទាំងស្រុងចាដែលយើងចង់បង្ហាញឲ្យបងប្អូនបានជ្រាបចាពីមួយកន្លែងទៅមួយកន្លែងចង់ដឹងថាទិដ្ឋភាពនៃការរកទទួលទានរបស់ខ្មែរយើងហ្នឹងគឺយ៉ាងណាហើយមុខរបរដែលគាត់ខំប្រឹងរកទទួលទានដើម្បីចិញ្ចឹមជីវិតគ្រួសារគាត់ម្នាក់ម្នាក់នោះគឺយ៉ាងណាដែរណោះចាទាំងអស់នេះហើយគឺជាចាការរកទទួលទានក៏ដូចជាជីវិតពិតរបស់ពួកគាត់ដែលខ្ញុំចង់បង្ហាញឲ្យបងប្អូនបានជ្រាបចាគ្រប់ទីកន្លែងទាំងអស់ថ្ងៃថ្ងៃដាច់ខោកំពឹសប៉ុន្មានគីឡូបងកំពឹស1គីឡូ7គីឡូដែរចឹងហ៎ថ្ងៃយើងរូចាស់ទៅការខ្ញុំតិចលក់ច្រើនតាចាហើយឯងខិតបានតែពេលរៀងអាទឹកយើងលក់អស់តែខានណាចាយើងបានតិចជួយយើងចាយសល់ខ្លះតិចជួយយើងទៅចាហើយយើងខានទៅយើងចាយ4 50,000 ទៅអស់ទៀតហើយលុយចឹងណាហ្នឹងហើយដល់ហើយយើងចាប្រមួយថ្ងៃរស់មួយថ្ងៃហ៎បងណាគឺជាវាចាប៉ិតតែបងស្រីចាគាត់បានរៀបរាប់ប្រាប់យើងខ្ញុំ
ចាពីជីវិតពិតនៃការរកទូទាទៀតបងគាត់បងចាក់ឡើយស្អីស្អាតស្អាតណាRoja, tembikar.